បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរក៏ដូចសួស្តីពុកម៉ែបងប្អូនពូលោកមីងលោកយាយលោកតាទាំងអស់គ្នាជាទីស្រឡាញ់បាទវិលមកជួបជាមួយខ្ញុំបាទសាយថ្មីបាទនៅតម្រុយឆ្នោតយន្តប្រចាំថ្ងៃបាទសម្រាប់ថ្ងៃទី29ខែ3ឆ្នាំ2026តម្រុយយើងលេង2ម៉ោងអ្នកនេះលេងម៉ោង4:30នាទីនិងម៉ោង6:30នាទីជារៀងរាល់ថ្ងៃណាបងប្អូនអ្នកគ្នាតែងតែតាមដានតែងតែមើលវីដេអូកុំភ្លេចជួយ follow page like page ជួយ share ចេញម្នាក់មួយផងបាទ share ចេញម្នាក់មួយទៅយកលេបយកជ័យយកសំណាងយកហេងអញ្ចឹងណាហើយ share ម្នាក់មួយទៅពេលណាដែលខ្ញុំចេញតម្រុយពេលណាដែលខ្ញុំធ្វើវីដេអូទៅបងប្អូនអ្នកគ្នាបានមើលមុនគេលឿនតាន់ចិត្តបាទហើយសម្រាប់បងប្អូនអ្នកគ្នាចង់ចាក់ឆ្នោតបាទចាក់តាម Telegram បាទនៅក្នុង description បានណា Telegram គឺចាក់បានធានាសុវត្ថិភាពទំនុកចិត្តខ្ពស់ជូនពុកម៉ែអ្នកគ្នា100%ត្រូវភ្លាមបើកលុយភ្លាមភ្លាមណាបាទ OK មាននៅក្នុង Telegram នៅក្នុង Facebook ក៏បាននៅក្នុង Page ក៏បានហើយនិងនៅក្នុងចំណងជើងក៏បាន OK មុននឹងឈានចូលដល់តម្រុយយើងតែងតែទៅមើលនឹងប្រៀបធៀបលទ្ធផលដែលចេញកាលពីម្សិលមិញណាហើយម្សិលមិញថ្ងៃទី28បាទថ្ងៃទី29ហើយផ្ទៀងផ្ទាត់សិនបងប្អូនបាទចង់ដឹងថាត្រូវចង់ដឹងថាខុសក៏ស៊ីអីចឹងណាផ្ទៀងផ្ទាត់មើលទាំងអស់គ្នាពអាចេញ61 440សម្រាប់ពហោចេញ93 009 B ចេញ02 879ហើយចេញប៉ូសេចេញ79បាទ028ហើយចុងក្រោយគេនេះគឺ09 287បាទហ្នឹងគឺជាលទ្ធផលដែលចេញកាលពីម្សិលមិញណាចេញនៅម៉ោងបាទ4:30នាទីបាទមានខ្ទង់6មានខ្ទង់0ហើយនិងខ្ទង់7បាទលេខដែលចេញណាតម្រុយដែលខ្ញុំឲ្យខ្ទង់10បាទចេញ6បាទពណ៌អាណាហើយមក BD ខ្ញុំឲ្យ20ឲ្យ40បាទចេញ0ចេញ7បាទអ្នកគ្នាអត់បានត្រូវទេអ្នកគ្នាខ្ញុំឲ្យ29ចេញ79បាទសម្រាប់ខ្ទង់40ខ្ញុំឲ្យ40គុតបាទចេញ02 20គុតណាអត់ត្រូវទេឲ្យ13ក៏អត់មានចេញដែរអ្នកគ្នាស៊ីអស់ណាម្សិលមិញបាទម្សិលមិញលេខ VIP ខ្ញុំឲ្យ82បាទ46អត់ស៊ីទេចេញ028បាទបើសិនតែចេញ28មកយើងត្រឡប់បាទ82 28អញ្ចឹងណាអញ្ចឹងអត់បានត្រូវទេហើយលេខធំម្សិលមិញក៏អត់មានលេខណាត្រូវដែរបងប្អូន706 701វាចេញ704ណា740ហ្នឹងគឺស៊ីមួយលេខបាទ348អត់មានទេបងប្អូន429ក៏ចឹងដែរបាទស៊ីមកអត់មានលេខណាត្រូវម៉ោង4ណាស៊ីទាំងតម្រុយស៊ីទាំងលេខ VIP OK ឥឡូវយើងបន្តទៅមើលម៉ោង6:30នាទីណាតម្រុយរំលែក2ម៉ោងម៉ោង4ម៉ោង6សម្រាប់ម៉ោង6ចេញ09 61 76 18ហើយ188 358និង385 96 422ហើយចេញ22 964ចុងក្រោយគេហ្នឹងគឺ92 642បាទហ្នឹងគឺជាលទ្ធផលដែលចេញកាលពីម្សិលមិញចេញម៉ោង6បាទសម្រាប់ម៉ោង6:30នាទីខ្ញុំឲ្យខ្ទង់10ណាខ្ញុំឲ្យ18 13អូចូលយប់បាទត្រេងប៉អែណាបាទយើងឲ្យខ្ទង់10យើងឲ្យ13 18បាទអញ្ចឹងគឺចូលត្រង់ណានេះ18ប៉ក្រោមដូចជាខ្ញុំឲ្យខ្ទង់40ខ្ទង់20ខ្ញុំឲ្យ29វាចេញ92 29អូត្រឡប់បងអ្នកនេះផ្ទុយណា29 92ហើយនឹង96 92អញ្ចឹងណាបាទអញ្ចឹងគឺត្រឡប់បាទសម្រាប់3លេខបងអ្នកនេះខ្ញុំឲ្យ4 29វាចេញ4 22ស៊ីមួយលេខបងអ្នកនេះបាទហើយ3 48នឹងអត់ត្រូវទេបងអ្នកនេះអញ្ចឹងអត់បានចូលទេបងអ្នកនេះយប់ឡើងគឺ3លេខអត់បានត្រូវត្រូវបាន2លេខណាត្រូវបាន18បំប៉ុសហើយនឹង29 92បំប៉ុសបងអ្នកនេះOK មុននឹងឈានចូលដល់តម្រុយដែរយើងទីបន្តរួចយើងចូលដល់តម្រុយឆ្នោតថ្ងៃថ្មីណាហើយចូលចិត្តពេញចិត្តនៅតម្រុយកុំភ្លេចជួយ follow page like page ជួយ share ចេញម្នាក់មួយផងយកលេបយកជ័យយកសំណាងយកហេងអញ្ចឹងណាឥឡូវនេះគឺជាតម្រុយឆ្នោតយកប្រចាំថ្ងៃបាទសម្រាប់ថ្ងៃទី29ខែ3 2026តម្រុយយើងលេខ2ម៉ោងលេខម៉ោង4:30នាទីនិងម៉ោង6:30នាទីជារៀងរាល់ថ្ងៃណាហើយចូលចិត្តពេញចិត្តនៅតម្រុយកុំភ្លេចជួយ follow page like page ហើយជួយ share ចេញម្នាក់មួយផងយកលេបយកជ័យយកសំណាងយកហេងអញ្ចឹងណាហើយបញ្ជាក់បងប្អូនគ្នាសម្រាប់បងប្អូនគ្នាចង់ចាក់ឆ្នោតកំសាន្តណាចាក់តាម Telegram បាននៅក្នុងចំណងជើងឬ description ណាបាទឬក៏នៅក្នុង page មាន Telegram ដែរណាចូលក្នុង page ទៅគឺឃើញ Telegram ហើយបាទឈ្មោះ Seno បាទ Seno បាទប្រហែល2004នេះបាទខ្ញុំភ្លេចបាទបាទអញ្ចឹងគឺបងប្អូនគ្នាអាចចូលទៅចាក់បានណាបាទការស៊ីសងគឺធានាសុវត្ថិភាពទំនុកចិត្ត100%ជូនពុកម៉ែអ្នកគ្នាឥឡូវចូលដល់តម្រុយឆ្នោតថ្ងៃថ្មីបងអ្នកគ្នាបាទនេះគឺជាតម្រុយឆ្នោតយំប្រចាំថ្ងៃសម្រាប់ថ្ងៃទី29ខែ3 2026ហើយតម្រុយលេខ2ម៉ោងលេខម៉ោង4:30នាទីដល់ម៉ោង6:30នាទីជារៀងរាល់ថ្ងៃបាទឥឡូវខ្ញុំដាក់តម្រុយចែកជូនពុកម៉ែអ្នកគ្នាតែម្ដងមកសុំអញចូលយប់បងអ្នកគ្នា18មកប៉ុស្ហើយនឹង92 29បាទម៉ោង4គឺស៊ីអ្នកគ្នាអើយអូដូចជា VIP ដូចជាយប់មិញអត់មានលេខណាត្រូវទេ វាភាឲ្យ8246អត់មានទេបងប្អូនអត់មាន8246យប់ឡើងណាក៏អត់ត្រូវដែរអញ្ចឹងចូលដល់តម្រុយឆ្នោតថ្ងៃថ្មីបងប្អូនគ្នាខ្ញុំឲ្យប៉អាខ្ទង់30បាទបីដែរមាន2ខ្ទង់ខ្ទង់8បាទខ្ទង់30ខ្ទង់8ហើយនឹងខ្ទង់7បាទសរុបមកវាមាន3ខ្ទង់ណាបាទឆ្លាញ់ខ្ទង់ណាជ្រើសរើសផ្សងសំណាងលេខនឹងបានបងប្អូនគ្នាបាទឆ្លាញ់8យក8ឆ្លាញ់7យក7ឆ្លាញ់30យក30អឺខ្ញុំឲ្យ39បាទ7ខ្ញុំឲ្យ77ខ្ទង់8ខ្ញុំឲ្យ85បាទ3គ្រាប់ណាគ្នា39 77 85ហើយគុណត្រឡប់បានផ្ទុយបានណាអឺមកសមិញយប់ឡើងផ្ទុយអា92 29ហ្នឹងប៉ុក្រោមបាទហើយប៉ុអាត្រេក18បាទត្រង់ទៅប៉ុណ្្នឹងណាអញ្ចឹងផ្ទុយលេងតិចតិចទៅអ្នកគ្នាបាទ4 500 1000អីទៅបាទស្រឡាញ់តិចលេងតិចស្រឡាញ់ច្រើនលេងច្រើនពួកអីតម្រុយហ្នឹងគឺខ្ញុំចែក free ទេអត់មានបងសេវាមានបងលុយទេបាទស្រឡាញ់ជ្រើសរើសចាក់ផ្សងសំណាងលេងខ្លួនឯងបានចឹង39 30 39 93 77ចាក់ត្រង់ហើយ85 58ហើយត្រេងផអាណាយើងឲ្យខ្ទង់30យើងឲ្យ39បងប្អូនអ្នកគ្នាអាចចាក់32បាទត្រេងបានលេងតិចតិចណាបាទសម្រាប់3លេខគឺ857ហើយ391បាទ500គុណបាទអញ្ចឹងតម្រុយមានប៉ុណ្ណឹងបងប្អូនគ្នា857 391 500គុណបាទជូនពរពុកម៉ែអ្នកគ្នាសំណាងល្អហេងហេងទាំងអស់គ្នាហើយសម្រាប់បងប្អូនគ្នាចង់បានលេខផ្សងសំណាងពីខ្ញុំផ្ទាល់គឺឆាតមកខ្ញុំបាទបានណាមានត្រូវមានខុសមានស៊ីហើយសកុនតាមទឹកចិត្តតាមទធាពេលណាដែលបងប្អូនគ្នាឆាតមកសុំខ្ញុំណាបាទពេលណាដែលចេញត្រូវគឺគ្រាន់តែជូនសកុនតាមទឹកចិត្តតាមទធាទៅបានហើយបាទអត់មានអីច្រើនទេបងប្អូនគ្នាខ្ញុំអត់មានកំណត់ថាពេលដែលលេខត្រូវយកប៉ុណ្ណេះយកប៉ុណ្ណោះអត់មានទេបងប្អូនគ្នាណាបាទចែកជូនបងប្អូនគ្នាផ្សងសំណាងត្រូវសកុនតាមទឹកចិត្តតាមទធាពេលណាដែលឆាតមកតែបើលេខនៅក្នុងតម្រុយនេះគឺអត់មានឆាតមកទេគឺស្រឡាញ់ជ្រើសរើសបានបងប្អូនគ្នាបាទចុងខែបងប្អូនគ្នាបាទហើយចិត្តចូលឆ្នាំទៀតភ្លេចភ្លេចខ្លួនចិត្តចូលឆ្នាំហើយបងប្អូនគ្នាបាទជូនពរបងប្អូនគ្នាសំណាងល្អសុខភាពល្អសំណាងល្អបាទរកលុយបានច្រើនច្រើនទាំងអស់គ្នាជម្រាបលាបាយបាយ។